រុស្ស៊ីបានបញ្ជូនយន្តហោះចម្បាំងទៅកាន់តំបន់ក្រៃមៀនិងមូលដ្ឋានទ័ពនានានៅជាប់ព្រំដែនប្រទេសអ៊ុយក្រែនខណៈមានការពង្រាយកងទ័ពឲ្យឈរជើងជាប់ប្រទេសនេះចំនួន 150,000 នាក់អមទៅដោយរថក្រោះយន្តហោះចម្បាំងនិងកំជ្រួចរាប់រយដើមដែលជាទំហំដ៏ធំមិនធ្លាប់មានចាប់តាំងពីមហាអំណាចមួយនេះដណ្ដើមកាន់កាប់តំបន់ក្រៃមៀពីអ៊ុយក្រែនតាមរយៈការបញ្ជាឲ្យពលរដ្ឋរុស្ស៊ីរាប់សែននាក់រស់នៅតំបន់នោះបោះឆ្នោតផ្ដាច់ខ្លួននៅឆ្នាំ 2014 បើតាមកសែតនេះគឺយន្តហោះចម្បាំងភាគច្រើនប្រភេទ Su-34 នៅមូលដ្ឋានដែនអាកាសក្រៃមៀដែលទើបតែពង្រាយដាក់ដំបូងកាលពីថ្ងៃទី1 ខែមេសាមានអង្គភាពយោធាជាច្រើនទៀតបានបញ្ជូនមកកាន់ឧបទ្វីបក្រៃមៀបន្ថែមដែលភាគច្រើនជាទ័ពដែនអាកាសកងទ័ពជើងគោករថពាសដែកឧទ្ធម្ភាគចក្រ drone ស៊ើបការក៏ដូចជាការស្ថាបនាជំរំពេទ្យយោធានិងភស្តុភារសឹកជាច្រើនទៀតចំពោះយន្តហោះចម្បាំងគឺមានច្រើនបើតាមអតីតមន្ត្រីសហរដ្ឋអាមេរិកម្នាក់គឺរុស្ស៊ីធ្វើនេះដើម្បីបង្កើនសាច់ដុំនយោបាយក្នុងការគម្រាមកំហែងយកអ៊ុយក្រែនអតីតឧត្តមសេនីយកងទ័ពដែនអាកាសអាមេរិកលោក Philip Breedlove ធ្លាប់បម្រើជាមេបញ្ជាការជាន់ខ្ពស់អង្គការយោធា NATO មានប្រសាសន៍ថារុស្ស៊ីនៅពេលនេះបានពង្រាយអាវុធដែនអាកាសក្នុងទំហំសមល្មមក្នុងការបង្កើនអនុវត្តភាពនៅសមរភូមិហើយក៏គ្រប់គ្រងជើងគោកផងដែរឧត្តមសេនីយ៍ Breedlove បានបន្តថារូបភាពទាំងនោះមិនមែនមានន័យថារុស្ស៊ីបើកការវាយប្រហារភ្លាមៗនោះទេប៉ុន្តែចង់បញ្ជាក់ទៅកាន់ពិភពលោកថារុស្ស៊ីចង់ជំរើសយោធាអ្វីមកលេងក៏បានដែរចំពោះលោក William Burns ដែលជានាយកភ្នាក់ងារចារកម្មកណ្ដាលអាមេរិកបានផ្ដល់នៅការវិតម្លៃទៅកាន់ព្រឹទ្ធសភាថាការពង្រាយកងទ័ពរបស់រុស្ស៊ីមានចេតនាក្នុងការគម្រាមកំហែងរដ្ឋាភិបាលអ៊ុយក្រែនហើយផ្ញើសារទៅកាន់រដ្ឋាភិបាលរបស់លោក Joe Biden ទៀតផងលោកបានប្រាប់គណៈកម្មការចារកម្មព្រឹទ្ធសភាថាវាមិនត្រឹមតែសម្រាប់អាមេរិកទេតែសម្រាប់សម្ព័ន្ធមិត្តអាមេរិកទាំងអស់ត្រូវធ្វើការម៉ត់ចត់លើរឿងនេះមន្ត្រីរដ្ឋបាលរបស់លោក Biden បញ្ជាក់ថាខ្លួនមានផែនការជាជំនួយយោធាទៅកាន់ប្រទេសអ៊ុយក្រែនរួចទៅហើយបើសិនជាមានការវាយប្រហារពីរុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនសហរដ្ឋអាមេរិកថែមទាំងបញ្ជាក់ថាជំរឿសនោះរួមមានការដាក់ប្រព័ន្ធមីស៊ីលប្រឆាំងរថក្រោះប្រឆាំងកប៉ាល់និងប្រឆាំងយន្តហោះចម្បាំងប៉ុន្តែមន្ត្រីរូបនោះអះអាងថាជំរឿសនោះមិនទាន់បង្ហាញទៅកាន់លោក Joe Biden ដើម្បីធ្វើសេចក្តីសម្រេចនោះទេរដ្ឋការរបស់លោក Biden កំពុងពិចារណាក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមលើប្រទេសរុស្ស៊ីខណៈសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនចំនួន6របស់មន្ត្រី30រូបនិងមន្ត្រី30រូបទៀតរបស់រុស្ស៊ីករណីលួចចូលបច្ចេកវិទ្យាអាមេរិកតាមកាសែត The Wall Street Journal បានដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោក Sergei Shoigu ចុះផ្សាយថាប្រទេសរបស់លោកត្រៀមសមយុទ្ធដើម្បីឆ្លើយតបនឹងចលនារបស់អង្គការសន្ធិសញ្ញាអាត្លង់តិកខាងជើងឬ NATO ដែលគម្រាមកំហែងរុស្ស៊ីនិងបានចោទថាអាញាធរអ៊ុយក្រែនបង្កភាពអុចអាលឲ្យមានភាពតានតឹងតាមរូបភាពពីផ្កាយរណបដែលចាប់បានកាលពីថ្ងៃទី27 ខែមីនាដល់ថ្ងៃទី16 ខែមេសាតាមរយៈប្រព័ន្ធបច្ចេកវិទ្យា Maxar Technologies បានផ្ដល់ទៅកាន់រដ្ឋាភិបាលអាមេរិកនិងលោកខាងលិចអំពីរូបភាពរបស់កងទ័ពរុស្ស៊ីនៅតាមព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនបើតាមមន្ត្រីអាមេរិកគឺកងទ័ពរុស្ស៊ី 80,000 នាក់នៅតំបន់ក្រៃមៀនិងជាប់ព្រំដែនអ៊ុយក្រែនបើតាមប្រមុខគោលនយោបាយសហភាពអឺរ៉ុបលោក Joseph Borrell កងទ័ពទាំងនោះគឺមានជាង 10,000 នាក់ដែលច្រើនជាងកងទ័ពដែលរុស្ស៊ីយកទៅរឹបអូសក្រៃមៀកាលពីឆ្នាំ 2014 លោកបានបញ្ជាក់ថារុស្ស៊ីផ្ដោតការបញ្ជូនទ័ពដល់ទៅ 15,000 នាក់ទៅកាន់ប្រទេសអ៊ុយក្រែនការនេះធ្វើឲ្យស្ថានភាពកាន់តែតានតឹងពេលនេះខាងសហភាពអឺរ៉ុបមិនទាន់ដាក់ទណ្ឌកម្មថ្មីឬដេញទូតរុស្ស៊ីដូចជាចំនួនក្រៃមៀនោះទេប៉ុន្តែសហភាពអឺរ៉ុបព្រួយបារម្ភអំពីចេតនាក្នុងការពង្រីកវិសាលភាពទ័ពរុស្ស៊ីកាន់តែកើនឡើងនៅព្រំដែនជាប់ប្រទេសអ៊ុយក្រែនសូម្បីតែក្រុង Washington ក៏ទទួលស្គាល់ថាចំនួនទ័ពរុស្ស៊ីយកទៅឡោមព័ទ្ធព្រំដែនអ៊ុយក្រែនគឺច្រើនណាស់ហើយច្បាស់ជាមិនមែនគោលបំណងវឹកហាត់នោះទេសេតវិមានបញ្ជាក់ថាអាមេរិកតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះការបង្កើនកងទ័ពរុស្ស៊ីនោះយោងតាមមន្ត្រីម្នាក់របស់សហរដ្ឋអាមេរិកកងទ័ពរុស្ស៊ីបច្ចុប្បន្នមាន48កងពលតូចដែលមានកងទ័ពជាង300នាក់ក្នុងមួយអង្គភាពទោះជាយ៉ាងណាក៏ដោយគេមិនអាចដឹងថាអង្គភាពណាប្រើប្រាស់សភាវុធអ្វីនោះទេបើតាមរូបភាពផ្កាយរណបយន្តហោះចម្បាំងដែលដាក់នៅជួរមុខគេគឺ Su-34 តែសម្រាប់លោក Philip Carber ដែលជាប្រធាននៃមូលនិធិបឋមនិងជាសមាជិកក្រុមអ្នកផ្ដាល់គំនិតរបស់អាមេរិកកាំងមានប្រសាសន៍ថារុស្ស៊ីមិនមែនបង្ហាញវត្តមានយោធាបែបធម្មតានោះទេគឺត្រៀមក្នុងការឈ្លានពានជាទ្រង់ទ្រាយធំលោកថាលោកមិនទស្សន៍ទាយពីការវាយប្រហារទេប៉ុន្តែក្នុងរយៈពេល2សប្តាហ៍រុស្ស៊ីនឹងមានជំរឿសនៃការបង្កការឈ្លានពាន
เนี่ยจุดนี้ดติทิศถ้าลูกประธานาธิบดีวลาดิเมียร์ปูตินตำนองดะตอนกรรมอุยแครนมันต่อทิศดังใบเก็บอุยแครนดอลกาบกุดกงตึกดอลไครเมียซาแต่รัฐบาลอุยแครนบานแรงทุกตึกตามเปรจิในดับบอลไครเมียกลายปีเมียนวิมีนกำลังโยกไครเมียเพื่อเชียอุปสมปองบอกรุ่นการปีชนามปีปอนดอกบุญนิจการยุดคืนរបស់លោក Glenn Howard ដែលជាប្រធានមូលនិធិ Jamestown តាមសេចក្តីរាយការណ៍ចុងក្រោយដែលចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មានអាល្លឺម៉ង់ DW ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានផ្ញើសារទៅលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ឲ្យមកជួបនឹងលោកនៅក្នុងតំបន់ណាមួយក្នុងព្រំដែនរួមជាមួយនឹងអ៊ុយក្រែនប៉ុន្តែមន្ត្រីម្នាក់នៃក្រសួងការបរទេសរុស្ស៊ីបានចេញមុខបដិសេធជំនួសលោក Putin ប្រទេសអ៊ុយក្រែនលោក Volodymyr Zelensky បានឲ្យដឹងនៅក្នុងសន្ទរកថាវីដេអូមួយនៅថ្ងៃអង្គារទី20ខែមេសានេះថាខ្លួនបានព្យាយាមអស់ពីលទ្ធភាពក្នុងការដាក់សំណើជាថ្មីម្ដងទៀតទៅកាន់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដើម្បីជួបពិភាក្សាទល់មុខគ្នានៅតំបន់ដុនបាសភាគខាងកើតនៃប្រទេសអ៊ុយក្រែនដើម្បីបញ្ចប់ជម្លោះនៅព្រំដែននិងបន្ថយភាពតានតឹងរវាងរដ្ឋទាំងពីរលោក Zelensky បានបន្ថែមថាខ្លួនចង់បញ្ចប់ជម្លោះតាមរយៈការទូតប៉ុន្តែអ៊ុយក្រែនក៏បាននឹងត្រៀមខ្លួនរួចរាល់ហើយដែរថាប្រសិនបើរុស្ស៊ីវាយប្រហារខ្លួននឹងធ្វើការតបតទៅវិញភ្លាមៗលោក Zelensky បាននិយាយថាពូទីនខ្ញុំបានត្រៀមខ្លួនរួចរាល់ហើយក្នុងការអញ្ជើញលោកជាថ្មីម្ដងទៀតដើម្បីទៅជួបចរចាគ្នាដោយសន្តិភាពនៅឯតំបន់ព្រំដែនដែលកំពុងមានភាពតានតឹងជាមួយគ្នានោះរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនលោក Dmytro Kuleba បានបញ្ជាក់នៅក្នុងសន្និសីទកាសែតមួយថាទីក្រុងគៀវមិនមានផែនការក្នុងការវាយលុកទៅលើរុស្ស៊ីនៅភាគខាងកើតនោះទេលោកមានប្រសាសន៍ថាទេអ៊ុយក្រែនមិនមានផែនការវាយលុកបង្កើនកម្លាំងយោធាឬការបង្កហេតុណាមួយទេយើងកំពុងខិតខំអស់ពីកម្លាំងកាយចិត្តដើម្បីដោះស្រាយជម្លោះការទូតប្រកបដោយសន្តិភាពលោកគូលេបាក៏បានបង្ហាញពីការព្រួយបារម្ភថារុស្ស៊ីបាននឹងកំពុងបន្តចល័តកងទ័ពឆ្លងកាត់ព្រំដែនជារៀងរាល់ថ្ងៃមកតាមការប៉ាន់ស្មានរបស់លោកកងកម្លាំងចម្រុះរុស្ស៊ីប្រមាណជាង 12,000 នាក់កំពុងចល័តចូលមកតាមព្រំដែនហើយក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះការស្វាស្វែងរកការពិភាក្សាទល់មុខគ្នាជាមួយលោកពូទីនដោយប្រធានាធិបតីអ៊ុយក្រែននេះក្រោយកិច្ចពិភាក្សានៅទីក្រុងប៉ារីសកាលពីសប្តាហ៍មុនប្រធានាធិបតីបារាំងលោកស្រីអធិការបតីអាល្លឺម៉ង់និងមេដឹកនាំអ៊ុយក្រែនបានអំពាវនាវឲ្យមានជំនួបកំពូលជាមួយលោកពូទីនប្រទេសដ៏មានឥទ្ធិពលនៅអឺរ៉ុបទាំងនេះក៏បានជំរុញផងដែរឲ្យបន្តគោរពបទឈប់បាញ់គ្នាដោយសារការប៉ះទង្គិចគ្នារវាងកងទ័ពទីក្រុងគៀវជាមួយពួកក្រុមឧទាមបំបីខ្លួនគ្រប់គ្រងដោយរុស្ស៊ីប៉ុន្តែការអំពាវនាវរបស់អ៊ុយក្រែនចំពោះលោកពូទីនហាក់មិនបានការឡើយព្រោះទីក្រុងមូស្គូទំនងជាមិនអើពើចំពោះការអញ្ជើញរបស់ទីក្រុងគៀវឡើយអ៊ុយក្រែនបញ្ចេញលិខិតអញ្ជើញលោកពូទីនមកស្វែងរកកិច្ចពិភាក្សាសន្តិភាពនេះច្បាស់ណាស់ហាក់មានចេតនាបង្ហាញដល់ក្រុមអ្នកគាំទ្រខ្លួនគឺសហភាពអឺរ៉ុបនិងអង្គការ NATO ដើម្បីផ្ដល់ការគាំទ្រដល់ខ្លួនក្នុងការប្រឈមមុខជាមួយប្រទេសរុស្ស៊ីរួមជាមួយគ្នានោះប្រទេសអ៊ុយក្រែនបានទទូចឲ្យរដ្ឋជាសមាជិក NATO ទទួលស្គាល់ខ្លួននៅក្នុងសម្ព័ន្ធភាពយោធាដើម្បីអាចឲ្យអ៊ុយក្រែនពើងទ្រូងដាក់រុស្ស៊ីមិនឲ្យប៉ះពាល់ខ្លួនជាដាច់ខាតអ៊ុយក្រែនក៏បានអំពាវនាវឲ្យសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មថ្មីផ្សេងទៀតលើសេដ្ឋកិច្ចទីក្រុងមូស្គូប៉ុន្តែសហភាពអឺរ៉ុបបដិសេធដោយសំអាងថាខ្លួនមិនទាន់ត្រៀមខ្លួនដើម្បីធ្វើរឿងនេះទេដែលនេះទំនងជាអឺរ៉ុបមិនហ៊ានលេងដៃធ្ងន់និងប្រឈមមុខចំជាមួយរុស្ស៊ីនៅឡើយភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែនបានកើតឡើងក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះនៅពេលរុស្ស៊ីបានបង្កើនចំនួនកងទ័ពយ៉ាងច្រើននៅតាមព្រំដែនអ៊ុយក្រែនដែលជាសម្ព័ន្ធមិត្តលោកខាងលិចនិងអង្គការ NATO បានចោទប្រកាន់ប្រទេសរុស្ស៊ីពីបទបង្កើនកងទ័ពដែលជាការបង្កហេតុនៅតាមព្រំដែនភាគខាងកើតនៃប្រទេសអ៊ុយក្រែននិងតំបន់គ្រីមេទីក្រុងមូស្គូបានច្រានចោលការចោទប្រកាន់របស់អ៊ុយក្រែនដោយសំអាងថាខ្លួនមានសេរីភាពក្នុងការពង្រាយកម្លាំងយោធារបស់ខ្លួននិងមិនបានគំរាមកំហែងដល់អ្នកណាឡើយលោក Vladimir Putin ព្រមានចាត់វិធានការតឹងរឹង
ប្រសិនបើលោកខាងលិចឆ្លងកាត់បន្ទាត់ក្រហមនឹងចាត់ទុកពួកគេដូចជាឆ្កែព្រៃប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីនបានព្រមានទៅកាន់លោកខាងលិចថាកុំឲ្យឆ្លងកាត់ខ្សែបន្ទាត់ក្រហមជាមួយរុស្ស៊ីឲ្យសោះដោយនិយាយថាការធ្វើសកម្មភាពបែបនេះនឹងបង្កឲ្យមានការឆ្លើយតបនៅក្នុងរូបភាពអាក្រក់ការព្រមាននេះត្រូវបានធ្វើឡើងនៅក្នុងសន្ទរកថាប្រចាំឆ្នាំរបស់លោកស្ដីពីប្រទេសជាតិកាលពីថ្ងៃពុធទី21មេសាចំពេលដែលមានភាពតានតឹងកាន់តែខ្លាំងជាមួយប្រទេសលោកខាងលិចជុំវិញបញ្ហាព្រំដែនជាប់ប្រទេសអ៊ុយក្រែនផងនិងការដាក់ពន្ធនាគារលោកអាឡេស៊ីណាវ៉ានីដែលជាអ្នករិះគន់ដល់លេចធ្លោរបស់លោកម្នាក់ផងដែរលោកពូទីនបាននិយាយថាមហាអំណាចលោកខាងលិចបានព្យាយាមជានិច្ចដើម្បីរិះគន់ធ្វើរឿងមិនល្អមកកាន់ប្រទេសរុស្ស៊ីដោយថ្លែងនៅក្នុងសន្ទរកថាលោកពូទីនបានផ្ដោតការយកចិត្តទុកដាក់លើសន្ទរកថាភាគច្រើនគឺទៅលើការប្រយុទ្ធរបស់រុស្ស៊ីប្រឆាំងទៅនឹង COVID-19 និងផែនការរបស់ខ្លួនដើម្បីលើកកម្ពស់សុខុមាលភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចក៏ប៉ុន្តែលោកក៏បានឆ្លៀតឱកាសនោះចោទប្រកាន់លោកខាងលិចថាបានគំរាមកំហែងដល់ស្ថិរភាពនៅរុស្ស៊ីនិងប្រទេសជិតខាងរបស់ខ្លួនគឺប្រទេសបេឡារុសនិងអ៊ុយក្រែនជាដើមលោកថាការប្រើប្រាស់ទណ្ឌកម្មអយុត្តិធម៌កំពុងរីកលូតលាស់ទៅជាអ្វីដែលកាន់តែមានគ្រោះថ្នាក់ថែមទៀតនោះគឺការប៉ុនប៉ងធ្វើរដ្ឋប្រហារនៅបេឡារុសគូបញ្ជាក់ថាលោកពូទីនគាំទ្រដល់ប្រធានាធិបតីបេឡារុសលោកអាឡេសាន់ដឺលូកាសិនកូដែលប្រឈមនឹងការប្រឆាំងយ៉ាងខ្លាំងចាប់តាំងពីបានអះអាងចំពោះការបោះឆ្នោតឡើងវិញកាលពីឆ្នាំមុននៅក្នុងការបោះឆ្នោតមួយដែលត្រូវបានគេថ្កោលទោសជាទូទៅថាជាការបន្លំសិលឹកឆ្នោតហើយចំណែកប្រធានាធិបតីទាំងពីរនឹងជួបពិភាក្សាគ្នានៅទីក្រុងមូស្គូនៅថ្ងៃប្រហ័សនេះនៅថ្ងៃទី17ខែមេសាអាជ្ញាធរបេឡារុសបានប្រកាសថាពួកគេបានទប់ស្កាត់ការរៀបចំផែនការមួយដែលគាំទ្រដោយសហរដ្ឋអាមេរិកនៅក្នុងការធ្វើឃាតប្រធានាធិបតីលូស្កាសសិនកូចំណែកទីភ្នាក់ងារសន្តិសុខសហព័ន្ធរុស្ស៊ីដែលហៅកាត់ថា FSB ក៏បាននិយាយថាខ្លួនបានឃាត់ជនជាតិបេឡារុស2នាក់ដែលត្រូវបានចោទប្រកាន់ថាបានជាប់ពាក់ព័ន្ធក្នុងផែនការនេះហើយដែរតែការអះអាងផែនការរដ្ឋប្រហារនេះត្រូវបានច្រានចោលដោយមេដឹកនាំប្រឆាំងបេឡារុសដែលនិរទេសខ្លួនគឺលោកស្រី Svetlana Tikhanovskaya ដែលថាវាជាការបង្កហេតុចាប់តាំងពីការបោះឆ្នោតដែលមានចំនួនកាលពីខែសីហាកន្លងមកការធ្វើបាតកម្មទ្រង់ទ្រាយធំដើម្បីគ្រប់គ្រងលោកស្រីបានកើតឡើងបន្តបន្ទាប់ដោយមានក្រុមបាតកោរាប់ពាន់នាក់ត្រូវបានប៉ូលីសវាយដំនិងឃុំខ្លួនហើយទៅទៅនឹងបញ្ហានៅប្រទេសបេឡារុសបញ្ហាព្រំដែនអ៊ុយក្រែនដែលរុស្ស៊ីបានបង្កើតទ័ពក្នុងទំហំធំជាងកាលពីឆ្នាំ2014និងបានបង្កើនភាពតានតឹងកាន់តែខ្លាំងរួមទាំងបញ្ហាដាក់ពន្ធនាគារលោកអាឡេស៊ីណាវ៉ានីដែលជាអ្នកប្រឆាំងដ៏មានឥទ្ធិពលរបស់លោកពូទីនផងដែរហើយលោកពូទីនតែងរារាំងការអន្តរាគមន៍ណាមួយពីបរទេសថាជាការជ្រៀតជ្រែកផ្ទៃក្នុងប្រទេសនៅក្នុងសន្ទរកថាលោកពូទីនបាននិយាយបន្ថែមថាប្រទេសលោកខាងលិចខ្លះប្រៀបដូចជាឆ្កែព្រៃដែលព្យាយាមផ្គប់ចិត្តអាមេរិកដោយគ្នាទៅនឹងសត្វចចមានអាកប្បកិរិយាដូចជាសត្វខ្លាសៀខាន់នៅក្នុងរឿងនិទានរបស់ Rayat Kipling និង Jungle Book យ៉ាងអញ្ចឹងលោកបានបញ្ជាក់ថាយើងមិនចង់ដុតស្ពានចោលទេប៉ុន្តែប្រសិនបើមាននរណាម្នាក់បកស្រាយចេតនាល្អរបស់យើងថាជាភាពទុនខ្សោយហើយប្រតិកម្មឆ្លើយតបរបស់យើងនឹងមិនល្អមើលឡើយយើងនឹងជាអ្នកសម្របសម្រួលចិត្តដោយខ្លួនឯងនៅក្នុងករណីនីមួយៗដែលពាក់ព័ន្ធទៅនឹងខ្សែបន្ទាត់ក្រហមនោះអ្នករៀបចំការបង្កហេតុណាមួយប្រឆាំងទៅនឹងរុស្ស៊ីនិងសោកស្ដាយហើយចំពោះសកម្មភាពរបស់ពួកគេតាមរបៀបមួយដែលពួកគេមិនធ្លាប់មានពីមុនអ្នកនាំពាក្យរបស់លោកពូទីនលោក Dmitry Peskov បានពិពណ៌នាអំពីខ្សែបន្ទាត់ក្រហមថាជាផលប្រយោជន៍សន្តិសុខខាងក្រៅរបស់រុស្ស៊ីជាផលប្រយោជន៍សន្តិសុខផ្ទៃក្នុងផងដែរក្នុងការការពារការជ្រៀតជ្រែកពីខាងក្រៅមិនថានៅក្នុងការបោះឆ្នោតរបស់រុស្ស៊ីឬដំណើរការនយោបាយក្នុងស្រុកផ្សេងទៀតនោះទេ